ស្ថានទូតខ្មែរនៅឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីបានជួយអន្តរាគមន៍ពលករខ្មែរ55នាក់ឲ្យបានវិលត្រឡប់មកមាតុភូមិវិញស្ថានទូតខ្មែរប្រចាំសាធារណរដ្ឋឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីបានជួយពលករខ្មែរ55នាក់ឲ្យបានវិលមកមាតុភូមិវិញនេះបញ្ជាក់តាមសេចក្តីជូនព័ត៌មានរបស់លោកជុំស៊ុនសេរីអ្នកនាំពាក្យក្រសួងការបរទេសដែល BTV ទទួលបានការពីរសៀលម្សិលមិញលោកជុំស៊ុនសេរីបានបញ្ជាក់ថាតាមរបាយការណ៍ចុងក្រោយដែលក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិទទួលបានពីស្ថានទូតកម្ពុជាប្រចាំនៅសាធារណរដ្ឋឥណ្ឌូនេស៊ីនៅថ្ងៃទី30ឧសភា2016បានដឹងថាស្ថានទូតបានសហការជាមួយអាជ្ញាធរឥណ្ឌូនេស៊ីនិងអង្គការអន្តរជាតិទេសន្តប្រវេស IOM បានរៀបចំមាតុភូមិនិវត្តន៍របស់ពលករខ្មែររងគ្រោះចំនួន55នាក់ពីកោះពុនទីអាណាក់ប្រទេសឥណ្ឌូនេស៊ីជា2ក្រុមលោកបន្តថាក្រុមទី1មានចំនួន27នាក់និងមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅថ្ងៃ30ឧសភាវេលាម៉ោង10:07នាទីល្ងាចតាមជើងហោះហើរ MH 762និងក្រុមទី2មានចំនួន27នាក់នៅម្ដងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅថ្ងៃទី6មិថុនាវេលាម៉ោង10:07នាទីល្ងាចតាមជើងយន្តហោះ MH 762